ជាងនឹងសិក្សាមេរៀនបញ្ចប់ចុងក្រោយអំពីការអធិដ្ឋាននិងការតមអាហារអាមែនយើងបានសិក្សាជាមួយគ្នា2ខែហើយ78សប្តាហ៍ហើយតកតងជាមួយនឹងការអធិដ្ឋាននិងការតមអាហារហើយសប្តាហ៍មុនយើងបានសិក្សាមេរៀនទី1ស្តីអំពីការតមអាហារការតមអាហារអញ្ចឹងខ្ញុំចង់សង្ខេបមេរៀនការពីសប្តាហ៍មុនបន្តិចហើយសូមលោកអ្នកមើលជាមួយខ្ញុំព្រះគម្ពីរយើងដឹងហើយព្រះគម្ពីរមិនបានចែងបង្គាប់បញ្ជាគ្រីស្ទបរិស័ទឲ្យតមអាហារទេអញ្ចឹងព្រះអង្គអត់ដាក់ក្រឹត្យវិន័យព្រះអង្គអត់ដាក់សេចក្តីបញ្ជាបង្គាប់ឲ្យគ្រីស្ទបរិស័ទត្រូវតមអាហារហើយព្រះជាម្ចាស់ក៏មិនបានតម្រូវឲ្យគ្រីស្ទបរិស័ទតមអាហារដែរប៉ុន្តែព្រះគម្ពីរបានចែងបង្ហាញយើងឲ្យឃើញថាការតមអាហារមានប្រយោជន៍ហើយនឹងល្អសម្រាប់ជំនឿរបស់យើងមានប្រយោជន៍ហើយនឹងល្អសម្រាប់អ្នកដែលជឿអាមែនមានចំណុចមួយទៀតគោលបំណងនៃការតមអាហារគឺមិនគ្រាន់តែជាការបង្អត់អាហារប៉ុណ្ណោះទេប៉ុន្តែគឺជាការបែរផ្ដោតទៅរកព្រះជាម្ចាស់វិញយើងមកមានញឹកនឹងកិច្ចការក្នុងឆាកជីវិតការងារការសិក្សាក្រុមគ្រួសារមានបញ្ហានេះបញ្ហានោះលុបកៃរូបរឹតក្នុងជីវិតរបស់យើងប៉ុន្តែពេលដែលយើងតមអាហារមានន័យថាយើងបង្វែរចិត្តគំនិតរបស់យើងពីអ្វីៗទាំងអស់នោះហើយបែរទៅរកព្រះជាម្ចាស់បែរផ្ដោតទៅរកព្រះជាម្ចាស់នេះគឺជាការតមអាហារហើយពេលដែលតមអាហារគឺយើងចង់ជ្រះស្រឡះអំពីអ្វីដែលរូបរិទ្ធក្នុងជីវិតរបស់យើងការព្រួយបារម្ភកង្វល់អីណាផ្សេងៗហើយយើងចង់យកពេលនឹងពេលតមអាហារនឹងញែកហើយថ្វាយហើយផ្ដោតបែរទៅរកព្រះជាម្ចាស់អាមែនអាមែនអាមែនមួយទៀតការតមអាហារគឺជាការបង្ហាញចំពោះព្រះជាម្ចាស់និងចំពោះខ្លួនឯងថាយើងពិតជាចាត់ទុកថាទំនាក់ទំនងរបស់យើងជាមួយព្រះជាម្ចាស់ជាផ្នែកដ៏សំខាន់នៅក្នុងជីវិតរបស់យើងប្រសិនបើយើងចាត់ទុកថាទំនាក់ទំនងរបស់យើងជាមួយព្រះជាម្ចាស់ជាផ្នែកដ៏សំខាន់នៅក្នុងជីវិតរបស់យើងមែនខ្ញុំជឿថាយូរយូរម្ដងគប្បីគួរឲ្យយើងតមអាហារញែកពេលសម្រាប់ព្រះអង្គញែកពេលសម្រាប់ព្រះអង្គហើយនឹងយើងអាមែនព្រះគម្ពីរបានចែងថាព្រះអង្គគោះទ្វារឈរនៅក្បែរទ្វារនៃចិត្តរបស់យើងទាំងគោះទៀតផងអ្នកណាឮសំឡេងឲ្យបើកទ្វារឲ្យព្រះអង្គចូលក្នុងផ្ទះអ្នកនោះរួមបរិភោគមួយអ្នកនោះអ្នកនោះរួមបរិភោគជាមួយនឹងព្រះអង្គដែរនេះគឺនិយាយពីការរួមប្រកបទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់អញ្ចឹងប្រសិនបើលោកអ្នកហើយនឹងខ្ញុំចាត់ទុកថាទំនាក់ទំនងរបស់ខ្លួនជាមួយនឹងព្រះជាម្ចាស់ជាការសំខាន់អញ្ចឹងជាការគប្បីយើងញែកពេលខ្លះយូរយូរម្ដងក្នុងការចំណាយពេលតមអាហារអធិដ្ឋានស្វែងរកព្រះជាម្ចាស់អាមែនហាឡេលូយ៉ាការតមអាហារមិនមែនជាការសម្ដែងឲ្យអ្នកដទៃឃើញថាយើងក្រន់បើជាងគេឬក៏យើងខ្លាំងជាងគេក្នុងជំនឿទេអញ្ចឹងអ្នកដែលអត់សូវតមហើយនឹងអ្នកតមគឺអត់មានអ្នកណាខ្លាំងជាងអ្នកណានៅក្នុងជំនឿអញ្ចឹងការតមមិនមែនចង់បង្ហាញប្រាប់អ្នកដទៃថាខ្លួនឯងស្និទ្ធស្នាលជាមួយនឹងព្រះជាម្ចាស់ជាងខ្លួនឯងខ្លាំងជាងនៅក្នុងក្តីជំនឿប៉ុន្តែការតមគឺជារវាងខ្លួនឯងនិងព្រះជាម្ចាស់យើងសិក្សាសប្តាហ៍មុនអំពីប្រភេទនៃការតមអាហារមាន5ប្រភេទនៃការតមអាហារយើងមើលការតមអាហារឬក៏ការតមដោយមិនបរិភោគអ្វីទាំងអស់
ម៉ូសេឡើងទៅលើភ្នំ40ថ្ងៃ40យប់ហើយគេបាត់ម៉ូសេនៅក្នុងប្រវត្តិមានព្រះអង្គទទួលក្រឹតវិន័យទាំង10ប្រការហើយនៅក្នុងរយៈពេល40ថ្ងៃ40យប់ម៉ូសេអត់បានបរិភោគអ្វីទាំងអស់ពេលដែលព្រះនាងអេសទើរត្រូវហៅជនជាតិយូដាហៅជនជាតិយូដាទាំងអស់ឲ្យតមហាសម្រាប់នាងរយៈពេល3ថ្ងៃហើយនាងព្រះនាងអេសទើរប្រាប់ថាមិនត្រូវបរិភោគអ្វីឬក៏ផឹកអ្វីក៏ដោយក្នុងរយៈពេល5ក្នុងរយៈពេល3ថ្ងៃចូលអធិដ្ឋានឲ្យខ្ញុំដើម្បីឲ្យខ្ញុំមានសេចក្តីក្លាហានចូលទៅគាល់ព្រះករុណាអញ្ចឹងនោះគឺជាពេលអធិដ្ឋានតម3ថ្ងៃរបស់ជនជាតិយូដាទាំងមូលដោយមិនបរិភោគអ្វីហើយមិនដោយមិនផឹកអ្វីការតមមួយទៀតគឺការតមដោយមិនបរិភោគដោយបរិភោគតែទឹកមានន័យថាអត់ដោយបរិភោគតែទឹកអញ្ចឹងនេះគឺជាដំណាក់កាលទី2នៃការតមអាហារងាយស្រួលជាងបន្តិចអត់បរិភោគនឹងរៀងពិបាកអត់បរិភោគអត់ផឹកអីនឹងរៀងពិបាកប៉ុន្តែបរិភោគតែទឹកឬក៏ផឹកតែទឹកនឹងរៀងអត់សូវពិបាកប្រហែលទេប៉ុន្តែនេះគឺជាការតមអាហារដែលដានីយ៉ែលដែលសាវករបស់ព្រះយេស៊ូវដែលព្រះយេស៊ូវអធិដ្ឋានហើយនឹងតមអាហារទី3ការតមអាហារដោយបរិភោគទឹកផ្លែឈើហើយនឹងទឹកដែរផ្លែឈើហើយនឹងទឹកនេះគឺកាន់តែងាយស្រួលទៀតមានន័យថាបានផ្ដល់កម្លាំងឲ្យយើងមានជាតិផ្អែមចឹងអាចតមបានច្រើនថ្ងៃប្រសិនបើសុខភាពរបស់យើងមិនសូវខ្លាំងមាំមួនយើងតមដោយបរិភោគទឹកផងហើយនឹងទឹកផ្លែឈើផងទឹកសដាយទឹកអីចឹងទៅប៉ុន្តែមិនមែនបរិភោគបបរទេហ្នឹងហើយទី5ហើយទី4ការតមចំណីអារម្មណ៍ឬក៏ទម្លាប់អាក្រក់ណាមួយទម្លាប់ណាដែលវាគ្រប់គ្រងក្នុងជីវិតរបស់យើងយើងអត់វាអត់បានវាខ្លាចទៅជាទម្លាប់ដ៏សំខាន់នៅក្នុងជីវិតរបស់យើងយូរយូរម្ដងជាការល្អដែលយើងតមដែរអ្នកខ្លះខ្ញុំមានពួកម៉ាក់ដែលធ្លាប់តមទូរស័ព្ទទម្លាប់មួយគឺគាត់អត់ទូរស័ព្ទអត់បានទេហើយវាខ្លាចទៅជាបំណែកមួយដ៏ធំនៅក្នុងជីវិតរបស់យើងជួនកាលតមមួយថ្ងៃមើលហើយឲ្យបញ្ជាក់ទៅដល់ខ្លួនយើងបញ្ជាក់ទៅដល់អ្នកដតេថាខ្ញុំចង់ថ្ងៃនេះអត់ប៉ះទូរស័ព្ទឲ្យទាល់តែបានសូមព្រះអង្គជួយហើយខ្ញុំចំណាយពេលជាមួយនឹងព្រះអង្គអាមែនអាចរស់ទេប្រសិនបើតមអត់ប៉ះទូរស័ព្ទមួយទឹកអីចំណីអារម្មណ៍ទម្លាប់ថ្ងៃនេះខ្ញុំចង់លើកព្រះបន្ទូលរបស់ព្រះអង្គបង្ហាញប្រាប់លោកអ្នកស្ដីអំពីអិរិយាបថនៃការតមយើងបានសិក្សាអំពីប្រភេទនៃការតមអាហារឥឡូវយើងចង់សិក្សាជាមួយគ្នាជាមេរៀនចុងក្រោយស្ដីអំពីអិរិយាបថនៃការតមគោលបំណងនៃការតមលក្ខណៈនៃការតមដែលគប់ប្រហត្តីព្រះជាម្ចាស់អិរិយាបថនៃការតមដែលគប់ប្រហត្តីព្រះជាម្ចាស់ទី1ពេលតមអាហារយើងត្រូវបន្ទាបខ្លួនដោយអំណរចំពោះព្រះជាម្ចាស់ពេលតមអាហារយើងត្រូវបន្ទាបខ្លួនដោយអំណរចំពោះព្រះជាម្ចាស់ឬក៏យើងបន្ទាបខ្លួនយើងអាចនិយាយថាយើងបន្ទាបខ្លួននៅចំពោះព្រះជាម្ចាស់ដោយអំណរមិនមែនបន្ទាបខ្លួននៅចំពោះព្រះជាម្ចាស់ដោយកំសត់ដោយបបាក់ចិត្តដោយមិនសប្បាយប៉ុន្តែយើងបន្ទាបខ្លួននៅចំពោះព្រះជាម្ចាស់ដោយអំណរនៅពេលដែលយើងតម
នៅព្រះគម្ពីរម៉ាថាយជំពូកទី6ខ16ទៅដល់18បានចែងថាអញ្ចឹងកាលណាអ្នករាល់គ្នាតមអាហារកុំធ្វើមុខក្រៀមនេះគឺជាព្រះបន្ទូលរបស់ព្រះយេស៊ូវបង្គាប់ទៅដល់ពួកសិស្សអ្នកដែលដើរតាមព្រះអង្គថាពេលអ្នករាល់គ្នាតមកុំធ្វើមុខក្រៀមកុំធ្វើមុខជូជូពួកដោយពួកអ្នកមានពុតនោះឡើយពួកគេបង្ហាញទឹកមុខឲ្យអ្នកដតេឃើញថាខ្លួនតមអាហារចង់តេកទៀងចំណាប់អារម្មណ៍ពីអ្នកដតេចង់ឲ្យគេដឹងថាខ្លួនតមអាហារឬក៏ស្រែកក្តែងក្តែងឬក៏បិទនៅក្នុង Facebook ប្រាប់ថាខ្ញុំតមអាហារមើលទឹកមុខរបស់ខ្ញុំថតរូបខ្លួនឯងមួយកំសត់ឬក៏ក្រៀម post ក្នុង Facebook ដើម្បីឲ្យគេ comment បង្ហាញប្រាប់ថាខ្ញុំតមអាហារតែទៅពេលនោះព្រះអង្គអត់ចែកអំពី Facebook ទេតមអាហារខ្ញុំសូមប្រាប់អ្នករាល់គ្នាថាឲ្យដឹងច្បាស់ថាអ្នកទាំងនោះបានទទួលរង្វាន់របស់គេហើយអញ្ចឹងពេលដែលយើងតមអាហារចំណាយពេលញែកសម្រាប់ព្រះជាម្ចាស់ព្រះអង្គសព្វប្រហាតីធ្វើកិច្ចការអីមួយសម្រាប់អ្នកនឹងដែលជារង្វាន់តបស្នងទៅលើការលះបង់ដើម្បីតំណាក់តំណងជាមួយនឹងព្រះអង្គប៉ុន្តែព្រះអង្គថាពេលអ្នកដែលតមអាហារដើម្បីឲ្យគេដឹងអ្នកនោះបានរង្វាន់រួចហើយហើយរង្វាន់នោះគឺយ៉ាងម៉េចរង្វាន់បានគេអូតមអាហារអូប្រកែណោះអូពិតជាមានចំណុចតមប្រហែលថ្ងៃអូ7ថ្ងៃវ៉ាវហើយយើងចាប់ផ្ដើមសុបាយហើយយើងចាត់ទុកថានឹងគឺជារង្វាន់ព្រះអង្គចាត់ទុកថានឹងជារង្វាន់បានរង្វាន់តែប៉ុណ្្នឹងឯងបានរង្វាន់តែពីការស្ងោចសរសើរពីអ្នកដទៃតែប៉ុណ្្នឹងឯងហើយសូមមើលនៅខទី17បានចែងថារីឯអ្នកវិញបងប្អូនវិញកាលណាអ្នកតមអាហារត្រូវលាបទឹកអប់លើក្បាលហើយលុបមុខផងសូមតបតែងខ្លួនឲ្យស្អាតបាតងុជទឹកឲ្យស្អាតបាតឲ្យដំណើរឲ្យបានប្រឹមប្រែងសោចញញឹមអាមែនហើយលុបមុខផងកុំអត់លុបមុខព្រះអង្គខ18កុំឲ្យមនុស្សម្នាឃើញថាអ្នកតមឡើយមានន័យថាយើងតមប៉ុន្តែគេមើលទៅយើងដូចមិនតមអាមែនមិនមុខក្រៀមក្រំធ្វើមុខឲ្យគេដើម្បីឲ្យគេចាប់អារម្មណ៍គេសួរហើយអាងបានគេសួរហើយប្រាប់គេថាខ្ញុំតមហេតុអីមានគូបំណងចង់ឲ្យគេសរសើរហេតុអីមានគូបំណងចង់ឲ្យគេគិតថាខ្លួនឯងស្រឡាញ់ព្រះជាម្ចាស់ព្រះអង្គថាការតមដើម្បីឲ្យគេសរសើរការតមដើម្បីតាក់ទាញចំណាប់អារម្មណ៍របស់អ្នកដទៃអ្នកនោះបានរង្វាន់តែពីចំណាប់អារម្មណ៍ពីអ្នកដទៃតែប៉ុណ្្នឹងឯងប៉ុន្តែអ្នករាល់គ្នាវិញពេលអ្នករាល់គ្នាតមសូមតបតែងខ្លួនឲ្យបានស្អាតបាតពេលអ្នកតមតមកុំឲ្យអ្នកណាដឹងកុំឲ្យមនុស្សម្នាឃើញថាយើងតមគឺឲ្យតែព្រះបិតារបស់អ្នកដែលគង់នៅទីស្ងាត់កំបាំងទតឃើញប៉ុណ្ណោះពេលនោះព្រះបិតារបស់អ្នកដែលទតឃើញនៅទីស្ងាត់កំបាំងនឹងប្រទានរង្វាន់ឲ្យអ្នកជាមិនខានខ្ញុំចង់តមខ្ញុំចង់ធ្វើអ្វីៗទាំងអស់សម្រាប់ព្រះអង្គហើយឲ្យតែព្រះអង្គមួយអង្គគឺផ្គត់ផ្គង់តែព្រះអង្គមួយអង្គពេលដែលខ្ញុំតមមានលក្ខណៈមានអិរិយាបថបែបហ្នឹងដាក់ខ្លួននៅចំពោះព្រះអង្គបង្ហាញប្រាប់ព្រះអង្គបែបហ្នឹងព្រះអង្គគប់ប្រហត្តីហើយបើព្រះអង្គគប់ប្រហត្តីហាមឲ្យព្រះអង្គមិនប្រទានរង្វាន់អត់បានព្រះអង្គសពប្រហត្តីប្រទានរង្វាន់ទៅដល់អស់អ្នកដែលតមដើម្បី
ំនាក់ទំនងដើម្បីផ្ដល់កិត្តិយសដល់ព្រះអង្គព្រះគម្ពីរបានចែងអញ្ចេះសម្បីតែការថ្វាយដង្វាយឬក៏ជាការដាក់ទានព្រះអង្គថាប្រសិនបើអ្នកដាក់យកដៃរបស់យកទានបើទានរបស់អ្នកនៅដៃស្ដាំដង្វាយរបស់អ្នកកាន់នៅដៃស្ដាំហើយថ្វាយទៅព្រះអង្គឬក៏ជួយអ្នកណាសូមកុំឲ្យដៃឆ្វេងដឹងកុំស្រែកក្តែងក្តែងកុំស្រែកក្តែងក្តែងហើយពីការអធិដ្ឋានមួយទៀតព្រះអង្គប្រាប់អំពីការអធិដ្ឋានមួយទៀតមានអ្នកទាបពន្ធហើយនឹងអ្នកគណៈផារ៉ាស៊ីអ្នកគណៈផារ៉ាស៊ីឈរនៅកាច់ជ្រុងអធិដ្ឋានក្តែងក្តែងស្រែកក្តែងក្តែងហើយគាត់ចាប់ដាំរៃរ៉ាប់ប្រាប់ថាព្រះអង្គទូបង្គំមិនដូចអ្នកទាបពន្ធទេទូបង្គំមិនដូចអ្នកដតីអ្នកទាំងអស់នោះគេប្រព្រឹត្តអំពើបាបប្រឆាំងទាស់នឹងព្រះអង្គរីឯទូបង្គំវិញទូបង្គំតមហា2ដងក្នុងមួយសប្តាហ៍ទូបង្គំថ្វាយ 10% ទៅព្រះអង្គមានន័យថាយើងចាប់ដាំពឹងអាងលើទង្វើយើងពឹងអាងលើកិច្ចការដែលយើងធ្វើដើម្បីព្រះអង្គហើយយើងប្រកាសក្តែងក្តែងប្រាប់អំពីអ្វីដែលខ្លួនបានធ្វើហើយមាក់ងាយទៅដល់អ្នកដទៃអញ្ចឹងពេលដែលយើងតមអាហារព្រះអង្គសពប្រហាតីឲ្យតែព្រះអង្គទ្រង់ដឹងហើយតមអាហារផ្ដោតយកចិត្តទុកដាក់លើតំណែងតំណងយើងជាមួយព្រះអង្គផ្ដោតកិត្តិយសទៅព្រះអង្គនៅទីស្ងាត់អត់កំបាំងហើយព្រះអង្គទ្រង់នឹងប្រទានពរដល់យើងចំណុចមួយទៀតពេលយើងតមអាហារយើងត្រូវញែកខ្លួនឲ្យរស់ឲ្យបានហើយរស់ឲ្យបានគប់ព្រះហត្ថីព្រះជាម្ចាស់ពេលយើងតមអាហារយើងត្រូវញែកខ្លួនហើយរស់ឲ្យបានគប់ព្រះហត្ថីព្រះអង្គនៅក្នុងព្រះគម្ពីរអេសាយជំពូកទី58ទាំងមូលគឺស្ដីអំពីការតមអាហារការតមអាហារដែលគប់ព្រះហត្ថីព្រះអង្គហើយនឹងការតមអាហារដែលមិនគប់ព្រះហត្ថីព្រះអង្គប្រសិនបើមើលនៅក្នុងព្រះគម្ពីរសាករីមនៅក្នុងជំពូកទី7ក៏ជាជំពូកទាំងមូលស្ដីអំពីការតមអាហារដែលគប់ព្រះហត្ថីព្រះអង្គហើយនឹងការតមអាហារដែលមិនគប់ព្រះហត្ថីព្រះអង្គអញ្ចឹងយើងនឹងមើលជាមួយគ្នានៅក្នុងព្រះគម្ពីរអេសាយជំពូកទី58ទាំងមូលចម្ពោះទី58ទាំងមូលក្រោមចំណងជើងដែលយើងនិយាយថាការតមអាហារយើងពេលយើងតមអាហារយើងត្រូវញែកខ្លួនហើយរស់ឲ្យបានគប់ព្រះហត្ថីព្រះជាម្ចាស់សូមមើលតាំងពីខទី1ខទី1ខទី2អត់តកតងជាមួយនឹងការតមអាហារប៉ុន្តែជាព្រះបន្ទូលរបស់ព្រះជាម្ចាស់បង្គាប់ទៅព្យាករៃអេសាយឲ្យព្យាករៃអេសាយប្រកាសទៅដល់ជនជាតិយូដាទាំងមូលអំពីព្រះបន្ទូលរបស់ព្រះអង្គអំពីព្រះតីរបស់ព្រះអង្គអំពីចិត្តគំនិតរបស់ព្រះអង្គចំពោះជនជាតិយូដាអញ្ចឹងនេះគឺជាព្រះបន្ទូលដែលព្រះជាម្ចាស់មានបន្ទូលទៅកាន់ព្យាករៃអេសាយហើយបង្គាប់ឲ្យអេសាយនិយាយទៅកាន់ជនជាតិយូដាខទី1បានចែងថាព្រះអង្គម្ចាស់មានព្រះបន្ទូលថាចូលស្រែកឲ្យអស់ទំហឹងកុំញញើតឡើយចូលស្រែកឲ្យអស់ទំហឹងកុំញញើតឡើយចូលបន្លឺសំឡេងឲ្យលន់រំពងដូចត្រែចូលប្រាប់ប្រជាជនព្រះអង្គមានបន្ទូលទៅកាន់អេសាយថាចូលប្រាប់ប្រជាជនរបស់យើងឲ្យស្គាល់ការបះបោររបស់ខ្លួនចូលប្រាប់កូនចៅរបស់យ៉ាកុបឲ្យស្គាល់អំពើបាបរបស់គេផងព្រះអង្គសព្ទហត្ថីបង្ហាញឲ្យគេស្គាល់អំពើបាបការបះបោររបស់គេតាមរយៈព្យាករៃផ្សេងៗនៅសម្ព័ន្ធមេត្រីចាស់អញ្ចឹងនេះគឺជាអ្វីដែលព្រះអង្គមានបន្ទូលទៅកាន់អេសាយហើយឲ្យអេសាយទៅប្រកាសជនជាតិប្រាប់ជនជាតិអ៊ីស្រាអែលជនជាតិយូដាជាកូនចៅរបស់លោកយ៉ាកុបខទី2
សូមមើលខទី2រាល់រៀងរាល់ថ្ងៃគេសាកសួរចង់ស្គាល់បំណងរបស់យើងគេធ្វើហាក់បីដូចជាជនជាតិមួយដែលប្រព្រឹត្តអំពើសុចរិតអញ្ចឹងអត់បោះបង់ក្រឹត្យវិន័យហាក់បីដូចជាអត់បោះបង់ក្រឹត្យវិន័យរបស់ព្រះជាម្ចាស់របស់ព្រះរបស់ខ្លួនទេគេទៀមទាសុំឲ្យយើងវិនិច្ឆ័យពួកគេដោយយុត្តិធម៌តាមយុត្តិធម៌ព្រមទាំងចង់ឲ្យយើងស្ថិតនៅជាមួយគេខទី3ពួកគេតែងតែពោលថាយើងតមហាបានប្រយោជន៍អ្វីនេះលក្ខណៈរបស់ជនជាតិយូដាដែលគេស្មានថាព្រះអង្គទ្រង់អត់ដឹងអំពីអ្វីដែលគេធ្វើអត់ដឹងអ្វីដែលនៅក្នុងចិត្តរបស់គេអត់ដឹងអ្វីដែលគេកំពុងតែនិយាយរអ៊ូរទាំតិចទៀនទៅព្រះជាម្ចាស់ឥឡូវព្រះអង្គប្រាប់លោកអេសាយថាចេះពួកគេកំពុងពោលថាតែងតែពោលថាយើងតមហាបានប្រយោជន៍អ្វីបើព្រះអង្គមិនទតមើលយើងផងនោះគេតមហាគេសុំអ្វីមួយគេចង់បានអ្វីមួយពីព្រះអង្គគេតមហាប៉ុន្តែគេអត់បានទទួលអ្វីពេលនោះគេចាប់ផ្ដើមពោលថាយើងតមហាបានប្រយោជន៍អ្វីបើព្រះអង្គមិនមើលយើងផងនោះមិនទតមើលយើងផងនោះយើងបន្តៀបខ្លួនបានប្រយោជន៍អ្វីបើព្រះអង្គមិនចាប់អារម្មណ៍ផងនោះឥឡូវព្រះអង្គមានព្រះបន្ទូលថាយើងប្រាប់ពួកគេឲ្យដឹងវិញថានៅថ្ងៃដែលអ្នករាល់គ្នាតមហាអ្នករាល់គ្នាតែងតែឆ្លៀតរកផលប្រយោជន៍ឆ្លៀតរកផលប្រយោជន៍នៅក្នុងថ្ងៃដែលតមហាអ្នករាល់គ្នាវាយធ្វើបាបកម្មករទាំងអស់របស់ខ្លួនថែមទៀតផងខទី4អ្នករាល់គ្នាតមហាទាំងរករឿងឆ្លោះប្រកែកនិងវាយតបគ្នាយ៉ាងខុសខើគឺអ្នករាល់គ្នាពំបានតមហាឲ្យស្របតាមគោលបំណងរបស់ថ្ងៃតមហាទេតមហាដើម្បីឲ្យពាក្យទូលងវល់របស់អ្នករាល់គ្នាលន់ឮទៅដល់ជើងឡាយនៅក្នុងអត្ថបទគម្ពីរនេះបញ្ជាក់ប្រាប់ថាជនជាតិយូដាគេចាប់ផ្ដើមនឿយណាយក្នុងការអធិដ្ឋានតមហាហើយពេលដែលរហូតទៅដល់គេរអ៊ូរទាំទៅព្រះជាម្ចាស់ដោយព្រោះពេលដែលគេតមហាគឺអត់បានស្របតាមអ្វីដែលគេទូសុំព្រះអង្គរហូតដល់គេនិយាយថាយើងតមហាបានប្រយោជន៍អីយើងបន្តៀបខ្លួនចំពោះព្រះជាម្ចាស់បានប្រយោជន៍អីបើព្រះអង្គអត់សំដាប់យើងព្រះអង្គអត់ទាត់មើលយើងប៉ុន្តែគេអត់ទទួលស្គាល់ខ្លួនឯងថាពេលដែលគេតមហាគេមានអេរិយាបថខុសឆ្គងគេមានគោលបំណងខុសឆ្គងគេប្រព្រឹត្តទាស់នឹងព្រះហត្ថីព្រះអង្គឥឡូវព្រះអង្គប្រាប់ទៅដល់ជាក្រៃអេសាយថាចូលប្រាប់គេឲ្យដឹងចូលប្រាប់គេឲ្យដឹងព្រោះអីពេលដែលគេតមហាគេឆ្លៀតរកផលចំណេញសម្រាប់ខ្លួនឯងគេឆ្លៀតកេងប្រវាញ់កម្មករគេឆ្លៀតធ្វើបាបអ្នកនេះធ្វើបាបអ្នកនោះគេឆ្លៀតនិយាយដើមនេះនិយាយដើមនោះគេឆ្លៀតបរិហាគេអ្នកនេះបរិហាគេអ្នកនោះគេឆ្លៀតនៅធ្វើយ៉ាងដូចនេះនៅថ្ងៃដែលគេតមអាហារគេរករឿងឆ្លោះប្រកែកគេមុំម៉ៅគេតបប្រមល់គេខូខើប៉ុន្តែដោយព្រោះគេអត់បានធ្វើអ្វីឲ្យស្របតាមថ្ងៃដែលគេគួរធ្វើនៅថ្ងៃតមហានៅក្នុងខទី5អ្នករាល់គ្នាតមហានឹងបន្តៀបខ្លួនបែបនេះស្មានថាយើងពេញចិត្តឬអ្នករាល់គ្នាអោនក្បាលដល់ដីដូចដើមកក់ត្រូវខ្យល់បក់អ្នករាល់គ្នាក្រាបលើបាវនិងអង្គុយលើផេះបែបនេះស្មានថា
ជាការតមអាហារដែលគប់ចិត្តយើងឬអញ្ចឹងការតមអាហារនៅកន្លែងនេះបញ្ជាក់ថាគួរញែកខ្លួនរបស់យើងចេញពីសេចក្តីអាក្រក់ញែកខ្លួនរបស់យើងចេញពីការរកផលចំណេញញែកខ្លួនរបស់យើងចេញពីអ្វីៗដែលទាស់ប្រហត្តីព្រះអង្គហើយរស់នៅឲ្យគប់ប្រហត្តីព្រះអង្គប្រព្រឹត្តស្រដីរៀបអរិយាប័ត្រនៅក្នុងជីវិតរបស់យើងឲ្យគប់ប្រហត្តីព្រះអង្គពេលនោះពាក្យទូលង្វររបស់យើងទៅកាន់ព្រះអង្គនឹងលន់ឮដល់ព្រះកាតរបស់ព្រះអង្គពេលនោះពាក្យទូលង្វររបស់យើងមានប្រសិទ្ធភាពហើយនឹងមានអំណាចមានប្រជេស្តាអាមែនអាមែនអាមែនចំណុចមួយទៀតគឺជាអរិយាប័ត្រនៃការតមអាហារចំណុចមួយទៀតពេលតមអាហារយើងត្រូវដោះលែងមនុស្សដែលប្រព្រឹត្តខុសចំពោះយើងឲ្យមានសេរីភាពពេលតមអាហារយើងត្រូវដោះលែងមនុស្សដែលប្រព្រឹត្តខុសចំពោះយើងឲ្យមានសេរីភាពប្រហែលជាលោកអ្នកអត់ចាប់អារម្មណ៍ឬក៏លោកអ្នកអត់ទទួលស្គាល់តាមពិតលោកអ្នកនិងខ្ញុំមានមនុស្សប្រព្រឹត្តខុសចំពោះលោកអ្នកច្រើនមានគេធ្វើឲ្យលោកអ្នកនិងខ្ញុំឈឺចាប់មានមនុស្សដែលនិយាយដើមលោកអ្នកនិងខ្ញុំបង្ខូចលោកអ្នកហើយនិងខ្ញុំមានមនុស្សដែលមិនចូលចិត្តលោកអ្នកនិងខ្ញុំមានមនុស្សដែលគេបដិសេធលោកអ្នកនិងខ្ញុំនៅក្នុងជីវិតរបស់យើងមានមនុស្សដែលធ្វើឲ្យយើងខកចិត្តហើយពេលនោះយើងអត់លើកលែងទោសឲ្យគេពេលនោះយើងចាប់ផ្ដើមដាក់គេនៅក្នុងឃុំក្នុងជីវិតរបស់យើងឃុំនៅក្នុងដួងចិត្តរបស់យើងឃុំនៅក្នុងជីវិតរបស់យើងហើយយើងដាក់គេប្រៀបដូចជាអ្នកជាប់ឃុំនៅក្នុងជីវិតរបស់យើងអញ្ចឹងប៉ុន្តែព្រះគម្ពីរបានចែងប្រាប់យើងថាពេលយើងតមអាហារគឺជាពេលដែលយើងរំដោះគេប្រឡែងគេឲ្យរួចពីឃុំនៃរួចពីបន្ទីឃុំឃាំងនៃដួងចិត្តរបស់យើងនៅក្នុងគំនិតរបស់យើងបន្តនៅក្នុងអេសាយជំពូកទី58មិនមែនជំពូកទី8ទេតាមពិតជំពូកទី58 Hallelujah ខ្ញុំទំឃើញនៅនេះជំពូកទី58ខទី6ការតមអាហារដែលគប់ចិត្តយើងនេះគឺព្រះបន្ទូលរបស់ព្រះអង្គការតមអាហារដែលគប់ចិត្តយើងគឺត្រូវដោះលែងអ្នកទោសការតមអាហារដែលគប់ចិត្តយើងគឺត្រូវដោះលែងអ្នកទោសយើងមានមនុស្សមួយចំនួនដែលយើងចាត់ទុកថាជាអ្នកទោសចំពោះយើងយើងមានមនុស្សមួយចំនួនយើងចាត់ទុកថានោះគឺជាអក្រិតជនសម្រាប់ជីវិតរបស់ខ្ញុំហើយខ្ញុំដាក់ឃុំអ្នកនឹងនៅក្នុងចិត្តនៅក្នុងជីវិតរបស់ខ្ញុំរហូតខ្ញុំមិនប្រឡែងខ្ញុំមិនរំដោះឲ្យគេមានសេរីភាពប៉ុន្តែព្រះអង្គថាពេលអ្នករាល់គ្នាតមអាហារអរិយប័ត្រដែលយើងតមអាហារគឺយើងដោះលែងអ្នកទោសនៅក្នុងជីវិតរបស់យើងដែលអ្នកបានយកមកដាក់ច្រវាក់ដោយអយុត្តិធម៌ត្រូវដោះនឹមជួនកាលយើងដាក់នឹមដាក់ដោះនឹមដែលអ្នកដាក់ពីលើគេនោះចេញត្រូវដោះលែងអ្នកដែលត្រូវគេសង្កត់សង្កិនឲ្យមានសេរីភាពឡើងវិញពូលគឺត្រូវបំបាក់នឹមគ្រប់យ៉ាងអាមែនពេលយើងតមអាហារហេតុនឹងហើយបានជាជួយឲ្យយើងកាន់តែស្និទ្ធស្នាលជាមួយព្រះអង្គពីព្រោះយើងដោះស្រាយរឿងរ៉ាវក្នុងជីវិតរបស់យើងឲ្យបានល្អពេលដែលយើងតមអាហារយើងកំពុងតែលុតជង្គង់នៅចំពោះព្រះភ័ក្ត្ររបស់ព្រះអង្គម្ចាស់ថាព្រះអង្គ
ទូបង្គំចង់រស់ជីវិតឲ្យបានត្រឹមត្រូវចំពោះព្រះអង្គត្រឹមត្រូវចំពោះមនុស្សម្នាព្រះអង្គទូបង្គំចង់បង្កើនភាពស្និទ្ធស្នាលបង្កើនទំនាក់ទំនងរបស់ទូបង្គំជាមួយនឹងព្រះអង្គអញ្ចឹងហើយពេលតមហាគប្បីយើងរំដោះមនុស្សដែលយើងបានដាក់ឃុំនៅក្នុងជីវិតរបស់យើងដែលយើងដាក់ច្បាក់គេដោយអយុត្តិធម៌យើងដាក់នឹមនៅលើជីវិតរបស់គេបើនិយាយទៅយើងបំផ្លាញនឹមគ្រប់បែបយ៉ាងចេញពីជីវិតរបស់យើងឲ្យមនុស្សដែលយើងបានដាក់ឃុំនោះឲ្យគេមានសេរីភាពតាមពិតអញ្ចេះរំដោះគេដើម្បីឲ្យយើងមានសេរីភាពវ៉ាវរំដោះគេដោះលែងគេដើម្បីឲ្យយើងមានសេរីភាពគេមានសេរីភាពឬក៏មិនមានសេរីភាពអាស្រ័យលើគេហើយនឹងព្រះអង្គអាមែនប៉ុន្តែបើកាលណាខ្ញុំដោះលែងគេចេញពីការឃុំក្នុងចិត្តរបស់ខ្ញុំពេលនោះខ្ញុំជាអ្នកមានសេរីភាពខ្ញុំជាអ្នកមានសេរីភាពខ្ញុំជាអ្នកដែលរីករាយនឹងព្រះពររបស់ព្រះជាម្ចាស់ខ្ញុំនឹងជាអ្នករីករាយនឹងអំណរពេញលក្ខណៈនៅក្នុងជំនឿនិងក្នុងការដើរតាមព្រះយេស៊ូវពួកខ្ញុំដោះលែងគេហើយខ្ញុំមានសេរីភាពចំណុចមួយទៀតពេលតមហាយើងត្រូវសម្ដែងចិត្តសប្បុរសចំពោះអ្នកដទៃពេលតមហាយើងត្រូវសម្ដែងចិត្តសប្បុរសចំពោះអ្នកដទៃខ្ញុំនឹកចាំពេលលោកឆឹកខ្ញុំនៅមួយគាត់ពេលដែលគាត់តមហាប្រសិនបើគាត់តមហាក្នុងរយៈពេល7ថ្ងៃឬក៏គាត់តមហាក្នុងរយៈពេល1ថ្ងៃ3ថ្ងៃក៏ដោយគាត់ប្រាប់ខ្ញុំគាត់បង្រៀនខ្ញុំគាត់ថាក្នុងមួយពេលគាត់បរិភោគអស់តម្លៃប៉ុន្មានគាត់សរុបចំណាយដែលគាត់គួរតែចាយសម្រាប់អាហារបើគាត់មិនតមអាហារឧបមាថាមួយពេលគាត់ចាយ5ដុល្លារ3ពេលគឺអស់15ដុល្លារក្នុងមួយថ្ងៃហ្នឹងអញ្ចឹងគាត់សរុបលុយប្រ5ដុល្លារហ្នឹងគាត់ថាចង់ប្រើលុយ15ដុល្លារនេះក្នុងពេលដែលគាត់តមអាហារដើម្បីដាក់ទៀនទៅដល់អ្នកដទៃដើម្បីដាក់ទៀនដល់អ្នកដទៃពួកជួនកាលយើងតមវាមានគំនិតមួយថាតមចង់សន្សំថវិកាតមខ្ញុំដូចអត់មានចំណូលគ្រប់គ្រាន់អូខ្ញុំមានបញ្ហានេះខ្ញុំមានបញ្ហានោះខ្ញុំខ្វះលុយហ៎អញ្ចឹងគួរតមគួរតមប៉ុន្តែនេះតមមិនមែនដោយព្រោះព្រះអង្គតមដោយព្រោះខ្វះតមដោយព្រោះសន្សំអត់ទេតមសម្ដែងចិត្តសប្បុរសអញ្ចឹងបើមួយថ្ងៃខ្ញុំចាយប្រមាណសម្រាប់អាហារពេលខ្ញុំតមថ្ងៃហ្នឹងជាការកប់បីញែកមួយថវិកាសម្រាប់មួយថ្ងៃហ្នឹងដើម្បីថ្វាយដើម្បីឲ្យជួយទៅដល់អ្នកដទៃអាមែនសូមមើលខទី7អេសាយជំពូកទី58ខទី7ត្រូវចែកអាហារឲ្យអ្នកស្រីឃ្លានត្រូវទទួលជនក្រីក្រដែលគ្មានទីជម្រកឲ្យស្នាក់នៅជាមួយបើឃើញនរណាម្នាក់គ្មានសម្លៀកបំពាក់ត្រូវចែកឲ្យគ្នាស្លៀកពាក់ផងហើយមិនត្រូវគេចខ្លួនពីបងប្អូនណាដែលមកពឹងពាក់អ្នកឡើយពេលតមគប្បីបង្ហាញចិត្តសប្បុរសអាមែនយកពេលតមថ្ងៃតមដើម្បីធ្វើអ្វីដែលល្អដើម្បីផ្ដល់កិត្តិយសហើយធ្វើដោយនៅក្នុងព្រះនាមរបស់ព្រះអង្គសំមើលមួយទៀតលទ្ធផលនៃការតមអាហារដែលមានឥរិយាបថត្រឹមត្រូវលទ្ធផលយ៉ាងម៉េច
តមអាហារដែលមានអេរយាបត្រត្រឹមត្រូវនាំមកនៅលទ្ធផលដូចជានៅខទី8នៅខទី8បើប្រព្រឹត្តដូច្នេះពន្លឺរបស់អ្នកនឹងលេចចេញមកដូចថ្ងៃរះបើតមឲ្យមានលក្ខណៈអេរយាបត្រត្រឹមត្រូវចំពោះព្រះជាម្ចាស់ពេលនោះលទ្ធផលនឹងកើតចេញដូចជាពន្លឺរបស់អ្នកនឹងលេចចេញមកដូចជាថ្ងៃរះហើយព្រះគម្ពីរបានចែងថាអ្នករាល់គ្នាជាពន្លឺអ្នករាល់គ្នាជាអំបិលសម្រាប់ពិភពលោកហើយបើសិនបើយើងញែកពេលតមអាហារថ្វាយទៅព្រះជាម្ចាស់ញែកពេលតមអាហារដើម្បីបង្កើតភាពស្និទ្ធស្នាលជាមួយព្រះអង្គញែកពេលតមអាហារដើម្បីទូលឲ្យព្រះអង្គជ្រាបនៅបញ្ហានៅទុក្ខកង្វល់នៅអ្វីៗទាំងអស់នៅជីវិតរបស់យើងតមអាហារដើម្បីនាំមកនៅការអស្ចារ្យដើម្បីទូសុំការអស្ចារ្យអីមួយពេលតមអាហារដោយមានអេរយាបត្រត្រឹមត្រូវព្រះជាម្ចាស់មានព្រះបន្ទូលថាពន្លឺរបស់អ្នកនឹងលេចចេញមកដូចជាថ្ងៃរះតទៀតស្នាមរបួសរបស់អ្នកនឹងបានជាឆាប់រហ័សអាមែនស្នាមរបួសរបស់អ្នកស្អីគេស្នាមរបួសនៅក្នុងចិត្តស្អីគេរបួសនៅលើរូបកាយព្រះអង្គថានឹងបានជាយ៉ាងឆាប់រហ័សអីទៀតសេចក្តីសុចរិតរបស់អ្នកនឹងស្ថិតនៅពីមុខអ្នកជានិច្ចហើយសេរីរុងរឿងរបស់ព្រះអង្គម្ចាស់ក៏ស្ថិតនៅពីក្រោយអ្នកដែរមានន័យថាអ្នកទៅណាមកណាសេរីរុងរឿងរបស់ព្រះអង្គម្ចាស់នៅតាមអ្នកសេចក្តីសុចរិតរបស់អ្នករៀបចំនឹងនៅពីមុខអ្នកជានិច្ចពន្លឺរបស់អ្នកនឹងចាំងរះចែងចាំងដូចជាថ្ងៃរះជំងឺរបស់អ្នកស្នាមរបួសរបស់អ្នកនឹងបានជាសះស្បើយយ៉ាងឆាប់រហ័សខទី9ប្រសិនបើអ្នកស្រែកអង្វរឥឡូវពេលដែលតមអាហារដោយមានអេរយាបត្រត្រឹមត្រូវពេលអ្នករត់នេះស្រែកអង្វរព្រះអង្គម្ចាស់នឹងសំដាប់អ្នកហើយព្រះគម្ពីរបាននិយាយព្រះយេស៊ូវបានមានព្រះបន្ទូលទៅពេលអ្នករត់គ្នាអធិដ្ឋានចូលជឿថាព្រះអង្គទ្រង់បានស្ដាប់ឮពាក្យអធិដ្ឋានរបស់អ្នកហើយអ្នកនឹងបានទទួលតាមពាក្យអធិដ្ឋានរបស់អ្នកបើអ្នកស្រែកហៅព្រះអង្គនោះទ្រង់នឹងមានព្រះបន្ទូលតបមកវិញថាយើងមកហើយពេលដែលយើងស្រែកអង្វរយើងស្រែកសុំព្រះអង្គយើងថាព្រះអង្គទូបង្គំសុំចូលមករកព្រះអង្គទូបង្គំសុំស្វែងរកព្រះអង្គហើយព្រះអង្គមានព្រះបន្ទូលថាយើងមកហើយប្រសិនបើអ្នកឈប់ជិះជាន់ឈប់គម្រាមកំហែងឈប់ចោតមូលបង្កាច់គេឈប់ចោតមូលបង្កាច់គេនៅខទី10ប្រសិនបើអ្នកសុខចិត្តបេះអាហារពីមាត់ខ្លួនយកទៅឲ្យអ្នកដែលស្រែកឃ្លានប្រសិនបើអ្នកយកមកហូបអាហារទៅចំអែតមនុស្សទុរគតនោះពន្លឺរបស់អ្នកនឹងចែងចាំងក្នុងទីងងឹតហើយភាពងងឹតរបស់អ្នកនឹងប្រែទៅជាពន្លឺដូចពន្លឺថ្ងៃត្រង់ដែរខទី11ព្រះអង្គម្ចាស់នឹងដឹកនាំអ្នកជានិច្ចទោះបីអ្នកដើរក្នុងវាលហួតហែងក្តីក៏ព្រះអង្គប្រទានអាហារដ៏បរិបូរឲ្យអ្នកនឹងប្រទានឲ្យអ្នកមានកម្លាំងមាំមួនអ្នកនឹងប្រៀបដូចជាអ្នកដូចជាសួនច្បារដែលសបូរទៅដោយទឹក
ឬដូចជាប្រភពទឹកដែលមិនចេះរីងអាមែនអ្នកនឹងសង់អ្វីអ្វីដែលបាក់បែកឡើងវិញអ្នកនឹងសង់នៅលើគ្រឹះដែលគេបានចាក់ពីបុរាណកាលគេនឹងដាក់ឈ្មោះអ្នកថាអ្នកជួសជុលកំផែងធ្លុះធ្លាយអ្នករៀបចំផ្លូវធ្វើឲ្យមានមនុស្សរស់នៅក្នុងក្រុងឡើងវិញខ13ប្រសិនបើអ្នកមិនធ្វើការរកស៊ីនៅថ្ងៃសបាតវ៉ាវប្រសិនបើអ្នកមិនធ្វើការរកស៊ីនៅថ្ងៃសបាតប្រសិនបើអ្នកមិនស្វែងរកកម្រៃនៅថ្ងៃបរិសុទ្ធរបស់យើងប្រសិនបើអ្នកចាត់ទុកថ្ងៃសបាតជាថ្ងៃមួយដ៏សប្បាយជាថ្ងៃបរិសុទ្ធរបស់ព្រះអម្ចាស់ហើយប្រសិនបើអ្នកគោរពថ្ងៃនោះពិតមែនគឺមិនរកស៊ីមិនរកកម្រៃនឹងមិននិយាយតថ្លៃនោះទេខ14ព្រះអង្គម្ចាស់នឹងធ្វើឲ្យអ្នកសប្បាយរីករាយយើងនឹងនាំអ្នកឡើងទៅទីខ្ពស់នៃផែនដីយើងនឹងធ្វើយើងនឹងឲ្យអ្នករស់នៅយ៉ាងសប្បាយក្នុងទឹកដីដែលយើងបានចែកឲ្យចាកុបជាបព្វបរោះរបស់អ្នកនេះជាព្រះបន្ទូលដែលចេញពីព្រះអង្គរបស់ព្រះអង្គម្ចាស់វ៉ាវខ្ញុំចង់បានលទ្ធផលទាំងអស់ហ្នឹងខ្ញុំសង្ឃឹមនឹងជឿជាក់ថាលោកអ្នកចង់បានលទ្ធផលទាំងអស់ហ្នឹងហើយនេះគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលជាលទ្ធផលកើតចេញមកពីការស្វែងរកព្រះអង្គក្នុងការតមហានិងអធិដ្ឋានដែលមានអេរិយាបថត្រឹមត្រូវចំណុចចុងក្រោយសូមក្រុមថ្វាយបង្គំមកកាន់ទីកន្លែងចំណុចចុងក្រោយគោលបំណងនៃការតមអាហារគឺការគឺដើម្បីផ្គប់ចិត្តព្រះជាម្ចាស់គោលបំណងធំបំផុតនៃការតមអាហារគោលបំណងធំបំផុតនៃការអធិដ្ឋានបន្ទាបខ្លួនស្វែងរកព្រះអង្គដោយការតមអាហារគឺដើម្បីផ្គប់ចិត្តព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរសាការីសាការីជំពូកទី7ខទី5បានចែងប្រាប់យើងថាចេះព្រះអម្ចាស់នៃពិភពលោកទាំងមូលមានព្រះបន្ទូលមកខ្ញុំដូចតទៅនេះព្យាការីសាការីហើយគាត់ថាព្រះជាម្ចាស់នៃពិភពលោកទាំងមូលមានព្រះបន្ទូលមកកាន់ខ្ញុំដូចតទៅចូលប្រាប់ប្រជាជនទាំងមូលនៅក្នុងស្រុកព្រមទាំងពួកបូជាចារថាតាំងពី70ឆ្នាំកន្លងមកនោះពេលអ្នករាល់គ្នាតមហាកាន់ទុកនៅខែទី5នៅថ្ងៃទៅខែទី5និងខែទី7នោះតើអ្នករាល់គ្នាពិតជាតមហាដើម្បីផ្គប់ចិត្តយើងមែនឬតើអ្នករាល់គ្នាពិតជាតមហាដើម្បីផ្គប់ចិត្តយើងមែនឬហើយនឹងគឺជាអ្វីដែលព្រះអង្គនឹងសួរលោកអ្នកនិងខ្ញុំគ្រប់ពេលដែលលោកអ្នកនិងខ្ញុំតមហាស្វែងរកព្រះអង្គមិនថាលោកអ្នកតមហាស្វែងរកព្រះអង្គក្នុងពេលដែលលោកអ្នកត្រូវធ្វើការសម្រេចចិត្តធំធំមិនថាលោកអ្នកតមហាស្វែងរកព្រះអង្គនៅពេលដែលមានបញ្ហាកាន់ទុក្ខមិនថាលោកអ្នកតមហានៅពេលណាចង់បានឃើញចង់បានការអស្ចារ្យចង់បានការចង់បានព្រេងតាំងចង់បានឲ្យព្រះអង្គបញ្ជាក់អំពីការត្រាស់ហៅមិនថាលោកអ្នកតមហាដោយមូលហេតុអីទេប៉ុន្តែព្រះអង្គចង់សួរលោកអ្នកនិងខ្ញុំថាតើអ្នក
រាល់គ្នាពិតជាតមហាដើម្បីផ្គប់ចិត្តយើងមែនឬខ្ញុំចង់ឲ្យការតមហានៃក្រមជំនុំជីវិតថ្មីភ្នំពេញថ្មីគឺជាការតមហាដែលផ្គប់ចិត្តព្រះអង្គតែមួយគត់ផ្គប់ចិត្តព្រះអង្គតែមួយគត់ខ្ញុំសង្ឃឹមនឹងជឿជាក់ថាក្រមជំនុំជីវិតថ្មីភ្នំពេញថ្មីនឹងស្វែងរកព្រះជាម្ចាស់ដោយការតមហាឲ្យបានច្រើនជាងពេលណាណាទាំងអស់តមហារួមគ្នាតមហាឯកតបុគ្គលនៅរៀងរៀងខ្លួនខ្ញុំដឹងមានបងប្អូនមួយចំនួនបានតមហាសប្តាហ៍មុនបានលើសេចក្តីបង្រៀនអំពីការតមហាអាទិត្យកន្លងមកនេះមានអ្នកខ្លះតមហាមានអ្នកខ្លះតមហាហើយខ្ញុំចង់លើកទឹកចិត្តទៅដល់លោកអ្នកសូមលោកអ្នកតមហាកុំមិនគ្រាន់តែតមហាតាមការណែនាំឬក៏ការចាត់ចែងពេលវេលារបស់ក្រុមជំនុំឬក៏គ្រូគង្វាលប៉ុន្តែតមហាសម្រាប់ខ្លួនឯងហើយនឹងព្រះអង្គតមហាសម្រាប់ជីវិតរបស់លោកអ្នកគ្រួសាររបស់លោកអ្នកសម្រាប់ការរកស៊ីរបស់លោកអ្នកប៉ុន្តែអញ្ចេះត្រូវឆ្លើយនឹងសំណួរមួយនេះជានិច្ចសំណួរមួយនេះសួរថាតើអ្នករាល់គ្នាពិតជាតមហាដើម្បីផ្គប់ចិត្តយើងមែនឬដើម្បីផ្គប់ចិត្តយើងមែនឬសូមជើងក្រោកឈរឡើងហើយបិទភ្លើងខ្ញុំចង់ឲ្យលោកអ្នកចំណាយពេលគិតបន្តិចហើយសួរខ្លួនឯងថាអញ្ចេះខ្ញុំបានជឿព្រះអង្គកន្លងមកហើយខ្ញុំបានជឿព្រះអង្គយូរមកហើយប៉ុន្តែតាំងពីជឿព្រះអង្គមកតើជីវិតនៃការតមអាហារយ៉ាងម៉េចដែរឬក៏យើងមិនដែលគិតដល់អំពីការតមអាហារកន្លងមកឬក៏យើងថាតមអាហារគ្មានអីផ្លែកពីការអត់តមអាហារទេពួកអីខ្ញុំធ្លាប់តមអាហារហើយដូចជនជាតិយូដាទាំងអស់នេះថាតើយើងតមអាហារបានប្រយោជន៍អីបើព្រះអង្គអត់ស្ដាប់យើងសោះហ្នឹងតើយើងតមអាហារដាក់ខ្លួនចំពោះព្រះអង្គបានប្រយោជន៍អីបើព្រះអង្គមិនបង្ហាញមិនឆ្លើយតបនឹងយើងផងហ្នឹងនេះគឺជាលក្ខណៈនិងគំនិតខុសឆ្គងរបស់ជនជាតិរបស់សាសន៍យូដារបស់ប្រជារាស្ត្របងប៉ុន្តែលោកអ្នកជួនកាលគំនិតនេះវាចូលក្នុងយើងដែរហើយខ្ញុំចង់ឲ្យលោកអ្នកសួរខ្លួនឯងថាតើជីវិតនៃការតមអាហាររបស់ខ្ញុំដើម្បីស្វែងរកព្រះអង្គយ៉ាងម៉េចដែរខ្ញុំខ្លាចប៉ះពាល់ដល់សុខភាពរបស់ខ្ញុំបានខ្ញុំអត់ហ៊ានតមអាហារឬក៏យ៉ាងម៉េចខ្ញុំអត់ហ៊ានលះបង់ពេលមួយថ្ងៃឲ្យទៅព្រះអង្គឬក៏យ៉ាងម៉េចឬក៏ខ្ញុំមានជំនឿអត់ប្រកបអត់ជឿជាក់លើអំណាចលើរាជានុភាពដែលព្រះជាម្ចាស់អាចបង្ហាញតាមរយៈការតមអាហារខ្ញុំអត់ដឹងថាលោកអ្នកយ៉ាងម៉េចអតីតកាលមកដល់ថ្ងៃនេះប៉ុន្តែពីថ្ងៃនេះទៅខ្ញុំចង់ឲ្យលោកអ្នកញែកពេលស្វែងរកព្រះអង្គរៀងរៀងខ្លួនដោយការតមអាហារនឹងអធិដ្ឋានដើម្បីផ្គប់ចិត្តប្រោះ
ដើម្បីផ្គប់ចិត្តព្រះអង្គហើយឥឡូវនេះប្រហែលជាបងប្អូនមួយចំនួនព្រះអង្គកំពុងតែប្រៀបប្រាប់បងកំពុងតែដាស់តឿនហើយដាក់បំណងចិត្តឲ្យចង់តមហាស្វែងរកព្រះអង្គចង់តមហាស្វែងរកព្រះអង្គប្រសិនបើលោកអ្នកកំពុងតែទទួលបំណងចិត្តហ្នឹងសុំលោកអ្នកកុំប្រឡែងវាឲ្យសោះសុំលោកអ្នកចាប់វាឲ្យជាប់ចាប់វាឲ្យជាប់ហើយថាថ្ងៃអាទិត្យក្រោយខ្ញុំនឹងជ្រើសរើសមួយថ្ងៃតមអាហាររយៈពេលនៃការតមអាហារជួនកាលយើងមានន័យថាយើងអត់បរិភោគអាហារពេលព្រឹកអត់បរិភោគអាហារពេលថ្ងៃហើយយើងបានផ្ដាច់ការតមអាហារនៅម៉ោង3នេះជាទូទៅយើងធ្លាប់ធ្វើប៉ុន្តែអ្នកខ្លះថាខ្ញុំតម3ពេលតែម្ដងហើយពេលលោកអ្នកតមអាហារឥរិយាបថទាំងអម្បាម៉ានដែលលោកអ្នកឃើញចែងនៅក្នុងអេសាយចំពុកទី58សូមព្យាយាមអនុវត្តសូមព្យាយាមប្រតិបត្តិសូមព្យាយាមផ្ដល់កិត្តិយសទៅព្រះអង្គតាមរយៈការទាំងអស់សូមដាក់ដៃលើចិត្តរបស់លោកអ្នកហើយអនុញ្ញាតឲ្យព្រះអង្គមានព្រះបន្ទូលទៅកាន់លោកអ្នកដាស់តឿនលោកអ្នករៀងៗខ្លួន